After Sales Service ដែលល្អជួយកាត់បន្ថយចំណាយសន្សំសំចៃពេលវេលាទទួលបានប្រាក់ចំណូលច្រើននិងប្រកបអាជីវកម្មបានយូរអង្វែង សាកគិតមើលបើសិនជាអាជីវកម្ម franchise បោកគក់សម្ងួតរបស់លោកអ្នកឧស្សាហ៍មានបញ្ហាខូចគ្រឿងបន្លាស់ជាញឹកញាប់ត្រូវចំណាយទាំងថវិកាជួសជុលនិងខាតពេលវេលាតើចំណូលរបស់លោកអ្នកអាចនឹងធ្លាក់ចុះដល់កម្រិតណាឬអាចនឹងខាតប្រាក់ដើមត្រឡប់មកវិញក៏ថាបានប្រសិនបើអាជីវកម្មរបស់លោកអ្នកមិនជួបបញ្ហាទាំងអស់នេះវិញដោយមិនចាំបាច់ចំណាយលើការថែទាំនិងជួសជុលរយៈពេល2ទៅ3ឆ្នាំលោកអ្នកចាំទទួលតែប្រាក់ចំណូលមួយមុខតើលោកអ្នកទទួលបានផលចំណេញប្រមាណនេះជាហេតុផលដែល Clean 24ផ្ដោតសំខាន់យ៉ាងខ្លាំងទៅលើសេវាកម្មក្រោយពីលក់ franchise ព្រោះ Clean 24នឹងថា After Sales Service គឺជា key ដ៏សំខាន់ដែលជួយឲ្យម្ចាស់អាជីវកម្មរីកចម្រើនទៅមុខយ៉ាងយូរអង្វែងហើយខាងក្រោមនេះជាហេតុផលដែលធ្វើឲ្យ After Sales Service គឺជាកត្តាជោគជ័យរបស់អ្នកបណ្ដាក់ទុនយ៉ាងពិតប្រាកដជួយកាត់បន្ថយចំណាយ After Sales Service ដែលល្អជួយពន្យារអាយុការប្រើប្រាស់របស់ម៉ាស៊ីនធ្វើឲ្យម្ចាស់អាជីវកម្មមិនចាំបាច់ជួសជុលញឹកញាប់សន្សំសំចៃពេលវេលាដែល Clean 24មានក្រុមការងារជំនាញត្រូវបានបណ្ដុះបណ្ដាលច្បាស់លាស់ពីរោងចក្រផ្ទាល់ធ្វើឲ្យក្រុមការងារអាចត្រួតពិនិត្យនិងជួសជុលបានរហ័សនិងមានប្រសិទ្ធភាពអ្នកបណ្ដាក់ទុនមានភាពកក់ក្ដៅព្រោះ Clean 24មានធានាលើម៉ាស៊ីនជួយកាត់បន្ថយភាពកង្វល់និងចំណាយបន្ថែមនៅពេលអនាគតអញ្ចឹងហើយគឺជាហេតុផលដែល Clean 24ផ្ដល់ភាពសំខាន់លើ After Sales Service ខ្លាំងជាងគេបំផុតដើម្បីឲ្យអ្នកបណ្ដាក់ទុនជាមួយហាង Clean 24ទទួលបានប្រាក់ចំណូលច្រើននិងប្រកបអាជីវកម្មបានយូរអង្វែង Clean 24 franchise បោកគក់និងសម្ងួតលេខ1នៅកម្ពុជាព្រោះ Clean 24ដឹងថាការបណ្ដាក់ទុនដ៏ល្អគឺចាប់ផ្ដើមពីការមើលថែម៉ាស៊ីនបានល្អ។